វាយពូ ultimate ប៉ុន្តែមានជាមួយនឹងការបើក ultimate លយមកវិញប៉ុន្តែកន្លែងគុកពីរកន្លែងដែរជាមួយនឹងការផ្ដាច់ទៅលើនេះសម្រាប់មកឡខ្លាំងតែពីសិងយកមកជាមួយនឹងពីសិងជាមួយការជុកកុំយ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 កប្រាច់បាពីរកដូចជាបាដូបើមកតែទៀតជាមួយការរត់បាឡអាយ៉ាបើក ultimate ក៏ដូចជាកន្លែងនេះជាមួយការដកថយពីវ៉ាដូបានឬក៏យ៉ាងណាប៉ុន្តែមានការ delay ជាមួយនឹង ultimate យូរខ្លាំងតែនេះសម្រាប់ក៏ដូចមានការបន្តស្តាប់ប៉ុន្តែមានការជីបុកមកកង់ឡានមកដែរវ៉ាដូធ្វើការចាញ់ជាមួយនឹងការបន្ថែមទៀតជាមួយនឹងការចាប់ឲ្យឆៅប្រាច់ទៅលើវ៉ាដូក៏ដូចកន្លែងនេះយកមកឯងឡើងទៅគ្នាជាមួយនឹងការបើក ultimate មកពីពី Plenty ធ្វើការជុកកុំយកកុំយកតាមដងសិងក៏ដូចជាមានការ rotate មកដូចគ្នាជីកង់ឡានធ្វើការរត់លឿនឆ្កយតែម្ដងពីស៊ីលីខ្មាប៉ុន្តែវត្តមានរបស់ដូនយកមកជាមួយនឹងវត្តមានរបស់ ADM ដូណាត់ធ្វើការវាយយកវាយយកតាមដងវត្តមានរបស់ CMU កែមានអាចធ្វើការដល់ថយប៉ុន្តែយកមកសិងឡើងឈាមក្លាប្រតែជីបុកកង់ឡានមួយប៉ាំងចុចជាមួយនឹង ultimate ប៉ុន្តែពីសិងអាចនឹងធ្វើការដល់ថយឬក៏យ៉ាងណាជាមួយនឹងការចុចវា nature ប៉ុន្តែវាយលោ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 ប៉ុន្តែយកមកដូណាត់ដូណាត់ធ្វើការវាយពីក្រោយប៉ុន្តែឡើង ultimate ងាវបំមួយអត់មានបញ្ហាជាមួយនឹងការដៃមកថប៉ុន្តែ Flame ក៏មិនអាចដល់ថយបានដូចគ្នាកន្លែងនេះជាមួយវត្តមានដេញតដេញតបើនេះផ្លាធ្វើការវាយនេះឆាច់ទេក៏នៅតែណយជាមួយនឹងការដេញតបន្ថែមទៀតប៉ុន្តែស៊ីងឡើងឈាមមកវិញប៉ុន្តែកន្លែងនេះជាមួយវត្តមានរបស់ស៊ីងក៏ដាច់ដូចគ្នា បីអត់មាន Lord Rival ទេបាទសម្រាប់គេទីផងដែរ បាទណុកភ្លាមភ្លាមយកតែម្ដងមានបញ្ហាជាមួយនឹងការកុំឡំពីសេងផ្ដាច់ទៅលើឯនៅបានមួយក៏ដូចមានការផ្ទុះអត់បែបដាច់ទៅលើទីសម្រាប់ដូចជាកម្លាំងដែរជាមួយនឹង ATM ដល់ណាត់ក៏ដាច់ last man standing សល់ឡើងទីការជាមួយនឹង vibe out ចេញជំនះហ្គេមទី3គឺបានទៅលើ CRU Gaming។